កុំឲ្យទីរុកគេនៅក្នុងឡានចោលឲ្យសោះព្រោះវាមានគ្រោះថ្នាក់ណាស់យោងទៅតាមសេចក្តីរាយការណ៍ពីសារព័ត៌មាន Daily Mail បានឲ្យដឹងថាការគេងក្នុងឡានរយៈពេលយូរប្រហែលជាមានគ្រោះថ្នាក់បានជាពិសេសទីរុកតូចៗតែម្ដងការសិក្សានេះបានប្រើប្រាស់ការភ្ញួយក្នុងរថយន្តដើម្បីពិនិត្យទៅលើឥទ្ធិពលនៃការដាក់ទីរុកដែលទើបនឹងកើតក្នុងកៅអីឡានក្នុងផ្នែក40ដឺក្រេនៅពេលធ្វើដំណើរអ្នកស្រាវជ្រាវបានធ្វើតេស្តទៅលើទីរុកដែលទើបនឹងកើតចំនួន40នាក់ដែលមានទាំងកើតមិនគ្រប់ខែនិងគ្រប់ខែពួកគេបានរកឃើញថាខណៈពេលដែលកំពុងតែអង្គុយនៅក្នុងរបត់40ដឺក្រេរយៈពេល30នាទីចង្វាក់ដង្ហើមនិងបេះដូងរបស់ទីរុកមានការកើនឡើងហើយអុកស៊ីហ្សែនក្នុងឈាមរបស់គេក៏ទាបចុះជាងទីរុកដែលគេងស្មើធម្មតាដែរទោះបីជាយ៉ាងណាក៏ដោយយើងមិនបានដឹងថាតើមានឥទ្ធិពលគ្រោះថ្នាក់បែបណាកើតឡើងលើទីរុកខណៈពេលដែលពួកគេធ្វើដំណើរក្នុងរថយន្តដូច្នេះតើតើមានការសិក្សាស្រាវជ្រាវទ្រង់ទ្រាយធំជាងនេះទៀតទៅអាចបញ្ជាក់បានយ៉ាងណាមិញអ្នកស្រាវជ្រាវក៏បានណែនាំដល់ពុកម្ដាយគ្រប់រូបថាចូលតាមដានសុខភាពទីរុកជានិច្ចក្នុងពេលធ្វើដំណើរតាមរថយន្តផ្លូវឆ្ងាយនិងជៀសវាងការធ្វើដំណើរដែលមិនចេះសម្រាកសោះ។